បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំនឹងលើកយកព័ត៌មាននឹងជំរាបជូនដែលមានចំណងជើងថាបន្ទាប់ពីមានការរិះគន់ស្រាប់តែអ្នកនាងចនច័ន្ទលក្ខណាតបតទៅវិញថាប្រិមិត្តមួយចំនួនប្រកាសជាបានដឹងនៅរួចមកហើយនៅទំនាក់ទំនងស្នេហារបស់លោកស្រីប្រធានសមាគមសិល្បៈខ្មែរអ្នកនាងចនច័ន្ទលក្ខណាជាមួយលោកហេងឡុងបន្ទាប់ពីបញ្ចប់ចំណងអាពាហ៍ពិពាហ៍ជាមួយកំពូលតារាសម្ដែងមួយរូបសង្ហាលោកយុទ្ធរាឆាន់នីដោយបន្សល់នៅដំណាក់ឈាមដ៏មានតម្លៃមួយគ្រាប់មិននេះបន្ទាប់មានការបង្ហោះរូបរបស់លោកហេងឡុងជាមួយអតីតស្វាមីលោកយុទ្ធរាឆាន់នីធ្វើឲ្យមហាជនមានប្រតិកម្មរិះគន់យ៉ាងខ្លាំងរហូតដល់ប្រើពាក្យអសុរោះក៏មានទន្ទឹមនឹងនេះដែរស្រាប់តែអ្នកនាងចនច័ន្ទលក្ខណាឆ្លើយតបតវិញតបតបណ្ដាញសង្គមវិញថាអ្នករវល់ជេរនិងពេបជ្រៀតពួកខ្ញុំរឹតតែរវល់ចេញទៅបំពេញការងារនៅឯក្រៅបាទឥឡូវនេះនៅអ្នកនាងចនច័ន្ទនិងហេងឡុងបាទគាត់ទៅបំពេញការងារខាងក្រៅប្រទេសបាទបាទសូមថ្លែងអំណរគុណនិងអរគុណប្រិមិត្តដែលនិយមតាមដានបាទព័ត៌មានបាទសូមកុំភ្លេចជួយ like subscribe និង share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិង